កម្ពុជាត្រៀមខ្លួនការពារសារធាតុអាបេស្តូតដែលបង្កឲ្យកើតជំងឺមហារីកតំណាងក្រសួងស្ថាប័នជាច្រើនកាលពីថ្ងៃទី19សីហាម្សិលមិញបានជួបជុំគ្នានៅសន្តិគមភ្នំពេញដើម្បីចែករំលែកបទពិសោធន៍និងរបបគំហើញថ្មីស្ដីពីសារធាតុអាបេស្តូតដែលនាំមកឲ្យមានជំងឺផ្លូវដង្ហើមនិងជំងឺមហារីកក្នុងឱកាសនោះឯកឧត្តមអត់សំហេងរដ្ឋមន្ត្រីក្រសួងកាងារនិងបណ្ដុះបណ្ដាវិជ្ជាជីវៈបានថ្លែងថាសារធាតុអាបេស្តូតត្រូវបានប្រើប្រាស់យ៉ាងទូលំទូលាយនៅក្នុងវិស័យជាច្រើនដូចជានៅក្នុងឧស្សាហកម្មចាសសំតោះនៅក្នុងឧស្សាហកម្មវិស្វកម្មវាយភ័ណ្ឌនិងការផលិតគ្រឿងបន្លាស់នានាដែលមានឥទ្ធិពលរបស់សារធាតុនេះធ្វើឲ្យប៉ះពាល់នៅក្នុងរយៈពេលវែងចំពោះសុខភាពរបស់អ្នកប្រើប្រាស់ដោយផ្ទាល់និងដោយប្រយោលហើយវាប្រែក្លាយទៅជាបន្ទុកវែងផ្នែកសុខភាពសាធារណៈមួយយ៉ាងធ្ងន់ធ្ងរសម្រាប់ប្រទេសកំពុងអភិវឌ្ឍឯកឧត្តមបន្តថាសារធាតុនេះបង្កឲ្យកើតជំងឺមហារីកហើយបច្ចុប្បន្នអាបេស្តូតត្រូវបានប្រើច្រើនជាង3000ប្រភេទនៅក្នុងផលិតកម្មដូចជាហ្វ្រាំងឡានអំហ្វ្រីយ៉ាឡានជាដើមចាប់តាំងពីឆ្នាំ1980មកសារធាតុនេះត្រូវបានគេកាត់បន្ថយទាំងការប្រើប្រាស់និងការផលិតព្រមទាំងបញ្ឈប់ការប្រើប្រាស់សារធាតុនេះដោយពិភពលោកបានទទួលស្គាល់ពីឥទ្ធិពលដ៏សាហាវរបស់វាតាមរបាយការណ៍របស់ធនាគារពិភពលោកកាលពីឆ្នាំ2009មានប្រទេសចំនួន44បានបញ្ឈប់ការប្រើប្រាស់សារធាតុនេះនៅក្នុងនោះមានប្រទេសជប៉ុនបានបញ្ឈប់ការប្រើប្រាស់នៅក្នុងឆ្នាំ2006និងប្រទេសកូរ៉េនៅឆ្នាំ2009លោកវីសលោក Steven Edding តំណាងអង្គការសុខភាពពិភពលោកប្រចាំនៅកម្ពុជាបានលើកឡើងថាអាបេស្តូតបានបង្កឲ្យមានជំងឺសួតនិងផ្លូវដង្ហើមនិងជំងឺផ្សេងៗទៀតនឹងដើម្បីកុំឲ្យមានជំងឺនេះត្រូវបញ្ឈប់ការប្រើប្រាស់និងការមិនប៉ះពាល់នៅសារធាតុនេះអង្គការសុខភាពពិភពលោក WHO និងដៃគូផ្សេងទៀតនឹងធ្វើការជាមួយគ្នាក្នុងការស្វែងយល់ពីវត្តមានអាបេស្តូតនៅកន្លែងការងារនិងឧស្សាហកម្មផ្សេងៗនៅក្នុងប្រទេសកម្ពុជាលោកបន្តបញ្ជាក់ថាដោយសារតែសារធាតុនេះបង្កឲ្យមានជំងឺនៅក្នុងប្រទេសកម្ពុជាក្នុងឆ្នាំ2013 WHO និងដៃគូមួយចំនួនបានធ្វើការបដិបត្តិបណ្ដាលនិងឈានដល់ការរៀបចំរបាយការណ៍មួយនៅក្នុងប្រទេសកម្ពុជាផងដែរជាងនេះក៏បានធ្វើការបដិបត្តិបណ្ដាលនៅក្នុងប្រទេសកូរ៉េជប៉ុនផងដែរដើម្បីកាត់បន្ថយឬកុំឲ្យមានការជំងឺនេះយើងគ្រាន់តែកាត់បន្ថយការប៉ះពាល់ឬក៏ជៀសវាងការនាំចូលផលិតផលដែលមានសារធាតុនេះប៉ុន្តែរឿងដែលស្មុគស្មាញនោះគឺថាសារធាតុនេះគឺត្រូវបានប្រើប្រាស់ជាយូរយារណាស់មកហើយដែលបង្កឲ្យមានជំងឺនាពេលបច្ចុប្បន្ននេះដូច្នេះអ្នកស្រាវជ្រាវត្រូវតែធ្វើការលើកឡើងពីបញ្ហានេះសារធាតុនេះបានបង្កើតឡើងឲ្យមានជំងឺមហារីកដូចជាជំងឺមហារីកសួតជាដើមឯកឧត្តមអត់សំហេងបានអះអាងថាសារធាតុអាបេស្តូតគឺជាសារធាតុដែលបង្កឲ្យផឲ្យមានផលប៉ះពាល់ដល់ផ្លូវដង្ហើមជាពិសេសបង្កើតឲ្យមានជំងឺមហារីកវាគឺជាជំងឺដែលមានរយៈពេលវែងដូច្នេះយើងកំពុងតែធ្វើការសិក្សាដោយបណ្ដាប្រទេសមួយចំនួនក្នុងពិភពលោកដែលឈប់ប្រើប្រាស់នៅសារធាតុនេះអាយកដំរដ្ឋមន្ត្រីក៏បានបញ្ជាក់ថាចំពោះបញ្ហាសារធាតុនេះអាយកដំនឹងចាប់ផ្ដើមសំគាល់ការពីរដ្ឋាភិបាលដើម្បីបញ្ឈប់ការនាំចូលពីប្រភេទផលិតផលនិងសម្ភារៈដែលមានសារធាតុអាបេស្តូតនេះដើម្បីបង្ការកុំឲ្យកើតជំងឺដែលបង្កឡើងដោយសារធាតុនេះនាពេលអនាគត។